មេរៀនទី273ការចំណាយពេលដោយឡែកចុងក្រោយរបស់គ្រីស្ទបរិស័ទផ្នែកខនិតិធនៈសិក្សាព្រះគម្ពីរប្រចាំថ្ងៃបាននាំលោកអ្នកធ្វើដំណើរតាំងពីកាន់គម្ពីរលោកុបាត់រហូតមកដល់កាន់គម្ពីរយ៉ូហានដំណើរខាងវិញ្ញាណនេះជាជំនួយយ៉ាងសំខាន់ហើយជាកំណត់ត្រដ៏ពិសេសសម្រាប់ជីវិតសម្រាប់ពលកិច្ចរបស់លោកអ្នកនិងសម្រាប់ប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយយើងខ្ញុំដូចតទៅនៅក្នុងមួយមេរៀនរបស់យើងមាន2វគ្គវគ្គបន្តមេរៀនទី30នេះត្រូវជាវគ្គទី60នៅក្នុងវគ្គទី60នេះជាព្រះបន្ទូលដែលបានកត់ត្រាវែងជាងគេរបស់ព្រះយេស៊ូវដែលគេស្គាល់ថាជាព្រះបន្ទូលនៅបន្ទប់ជាន់ខាងលើបេះដូងនៃព្រះបន្ទូលនៅបន្ទប់ជាន់ខាងលើគឺព្រះយេស៊ូវថ្លែងទៅកាន់ពួកសាវករបស់ព្រះអង្គថាអ្នករាល់គ្នាត្រូវស្រឡាញ់គ្នាទៅវិញទៅមកដូចខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដែរបើអ្នកស្រឡាញ់គ្នាទៅវិញទៅមកមនុស្សទាំងអស់មុខជាដឹងថាអ្នករាល់គ្នាពិតជាសិស្សរបស់ខ្ញុំមែនព្រះបន្ទូលនិងសកម្មភាពដែលបង្ហាញពីសេចក្តីស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតរបស់ព្រះយេស៊ូវស្ទើរតែនិយាយបានថាព្រះយេស៊ូវអធិប្បាយពីព្រះបន្ទូលសម្រាប់ពិធីបុណ្យសពរបស់ព្រះអង្គទុកជាមុនជាញឹកញាប់ខ្ញុំតែងគិតថាឥឡូវនេះដោយព្រោះយើងមានឧបករណ៍អេឡិចត្រូនិកទំនើបទំនើបខ្ញុំអាចរៀបចំគម្រោងសម្រាប់ពិធីបុណ្យសពទាំងមូលរបស់ខ្ញុំហើយចាក់សេចក្តីអធិប្បាយដែលជាសម្លេងរបស់ខ្ញុំនៅក្នុងពិធីបុណ្យសពរបស់ខ្ញុំនៅតាមប្រព័ន្ធបំពងសម្លេងជួគិតមើលថាតើមានការរន្ធត់ចិត្តយ៉ាងណាពេលដែលប្រមជ្ឈះដកយកខ្ញុំទៅហើយគេគ្រប់គ្នាមកជួបជុំគ្នាដើម្បីនឹកចាំពីខ្ញុំចូលស្រមៃមើលសម្លេងរបស់ខ្ញុំរំពងតាមប្រព័ន្ធបំពងសម្លេងខ្ញុំថែមទាំងគិតផងដែរថាខ្ញុំនឹងធ្វើលិខិតអញ្ជើញហើយឲ្យពិធីនោះទៅជារាជសារនៃការប្រកាសដំណឹងល្អពេលនោះនឹងជាឱកាសចុងក្រោយរបស់ខ្ញុំក្នុងការប្រកាសដំណឹងល្អថ្វាយព្រះគ្រីស្ទតើនោះมันមានប្រសិទ្ធភាពទេឬនេះអាចជាអ្វីដែលព្រះយេស៊ូវបានធ្វើនៅក្នុងយ៉ូហានជំពូក14ព្រះយេស៊ូវនឹងសុគតព្រះយេស៊ូវជ្រាបថានៅពេលបន្តិចទៀតព្រះអង្គនឹងយាងទៅឯឈើឆ្កាងព្រះយេស៊ូវជ្រាបពីការនោះនោះជាចរិតគ្រឹះនៃអ្វីដែលព្រះយេស៊ូវកំពុងប្រាប់ពួកសាវករបស់ព្រះអង្គនៅក្នុងបន្ទប់ជាន់ខាងលើនៅក្នុងបរិបទនោះព្រះយេស៊ូវមានបន្ទូលទៅកាន់ពួកសាវកថាខ្ញុំនឹងត្រូវគេធ្វើគុតប៉ុន្តែកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយពីព្រោះមានកន្លែងមួយខ្ញុំនឹងរៀបចំកន្លែងមួយសម្រាប់អ្នករាល់គ្នាហើយថ្ងៃមួយអ្នកនឹងខ្ញុំនឹងនៅជាមួយគ្នាក្នុងកន្លែងនោះអស់កាលជានិច្ចសូមកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយត្បិតមានកន្លែងមួយបន្ទាប់មកព្រះយេស៊ូវបានមានបន្ទូលថាកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយពីព្រោះមានព្រះដ៏ជាជំនួយមួយអង្គខ្ញុំនឹងមិនបោះបង់ចោលអ្នករាល់គ្នាឲ្យនៅកំព្រាឡើយខ្ញុំនឹងមិនទុកអ្នករាល់គ្នានៅឯកាទេខ្ញុំនឹងចាត់ព្រះដ៏ជាជំនួយមួយអង្គទៀតគឺព្រះវិញ្ញាណបរិសុទ្ធមកឯអ្នករាល់គ្នាហើយដោយព្រោះមានព្រះដ៏ជាជំនួយនេះហើយព្រះអង្គនឹងគង់នៅជាមួយអ្នករាល់គ្នានោះគ្មាននរណាម្នាក់ក្នុងចំណោមអ្នករាល់គ្នានៅឯកាឡើយកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយបុរសទាំងនេះដែលបានជួបជាមួយព្រះយេស៊ូវនៅបន្ទប់ជាន់ខាងលើបានស្លាប់ក្នុងមរណភាពដ៏គួរឲ្យតក់ស្លុតប្រពៃនេះប្រាប់យើងថាលោកយូហានត្រូវបានគេស្ងោនៅក្នុងព្រេងតែលោកមិនបានស្លាប់ទេគេបាននិរទេសលោកទៅឯកោះប៉ាត់ម៉ូសជាទីកន្លែងដែលលោកបានសរសេរកាន់គម្ពីរវិវរណៈលោកយូហានគឺជាមនុស្សតែម្នាក់គត់ដែលបានស្លាប់ក្នុងមរណភាពធម្មតាជាមនុស្សចាស់យោងតាមប្រវត្តិសាស្ត្រក្រុមជំនុំក្រៅពីលោកយូហានគេបានស្លាប់យ៉ាងគួរឲ្យតក់ស្លុតឆ្កាងក្បាលចុះក្រោមចាក់ទម្លុះដោយដាវឆ្កាងនៅលើឈើឆ្កាងដែលមានរាងខ្វែងជាអក្សរ X ឬឲ្យសັດហែកជាបំណែកបំណែកការមួយដែលយើងអាចនិយាយបានអំពីពួកសាវកទាំងអស់គឺថាមិនថាឡើយពួកគេបានស្លាប់ជាយ៉ាងណាទេគេបានស្លាប់ដោយសោកសានត្បិតគេបានមានព្រះមួយអង្គនោះគង់នៅជាមួយគេពេលគេបានស្លាប់ដោយអស់អំពីចិត្តរបស់គេពួកសាវកបានជឿថាមានកន្លែងមួយហើយគេនឹងនៅក្នុងកន្លែងនោះជាមួយព្រះយេស៊ូវអស់កាលជានិច្ចនោះហើយជាវិធីសាស្ត្រមួយចូលមកក្នុងយ៉ូហានជំពូក14ដែលចូលមកដល់បេះដូងនៃព្រះបន្ទូលនៅបន្ទប់ជាន់ខាងលើវិធីសាស្ត្រមួយទៀតក្នុងការចូលមកកាន់ព្រះបន្ទូលនេះគឺសង្កេតមើលសំណួរដែលពួកសាវកបានសួរព្រះយេស៊ូវនៅចុងបញ្ចប់នៃជំពូក13និងចម្លើយរបស់ព្រះអង្គលោកពេត្រុសបានសួរថាបោះពិតព្រះអង្គម្ចាស់តើព្រះអង្គយាងទៅណា
ព្រះយេស៊ូវបានឆ្លើយថាកន្លែងដែលខ្ញុំទៅអ្នកមិនអាចទៅតាមខ្ញុំបានកន្លែងដែលខ្ញុំទៅអ្នកមិនអាចទៅតាមខ្ញុំនៅពេលនេះបានទេថ្ងៃក្រោយទើបអ្នកទៅបានពេត្រុសបានទូលព្រះអង្គថាបបិទ្ធព្រះអម្ចាស់ហេតុដូចម្តេចបានជាទូលបង្គំមិនអាចទៅតាមព្រះអង្គឥឡូវនេះទូលបង្គំសុកចិត្តស៊ូបដូរជីវិតសម្រាប់ព្រះអង្គគឺនៅក្នុងចម្លើយទៅនឹងពាក្យពោលនឹងសំណួរនោះព្រះយេស៊ូវមានបន្ទូលនៅក្នុងខ1នៃជំពូក14ថាគំរន្ធត់ចិត្តធ្វើអីអ្នករាល់គ្នាជឿលើព្រះជាម្ចាស់ហើយសូមជឿលើខ្ញុំផងព្រះយេស៊ូវនៅតែឆ្លើយទៅនឹងសំណួររបស់លោកពេត្រុសព្រះយេស៊ូវកំពុងតែប្រាប់ពេត្រុសថាហេតុអ្វីបានជាពេត្រុសមិនអាចទៅជាមួយព្រះអង្គនៅពេលនេះបានហើយព្រះអង្គបានប្រាប់ពេត្រុសពីទីកន្លែងដែលព្រះអង្គនឹងយាងទៅគំរន្ធត់ចិត្តធ្វើអីអ្នករាល់គ្នាជឿព្រះជាម្ចាស់ហើយសូមជឿលើខ្ញុំផងពេលនោះថូម៉ាស់ជាមនុស្សសង្ស័យទូលសួរព្រះយេស៊ូវថាបបិទ្ធព្រះម្ចាស់ធ្វើដូចម្តេចឲ្យយើងខ្ញុំអាចស្គាល់ផ្លូវទៅបានបើយើងខ្ញុំមិនដឹងថាព្រះអង្គយាងទៅទីណាផងនោះព្រះយេស៊ូវបានឆ្លើយនឹងលោកថូម៉ាស់ដោយបន្ទូលដ៏អស្ចារ្យបែបនេះថាខ្ញុំនឹងហៅជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបន្ទាប់មកភីលីបដែលជាអ្នកជំនួញបានពោលទៅកាន់ព្រះយេស៊ូវថាព្រះម្ចាស់អើយសូមបង្ហាញព្រះបិតាឲ្យយើងខ្ញុំឃើញផងនោះយើងខ្ញុំអស់ចិត្តហើយព្រះយេស៊ូវមានបន្ទូលលើកឡើងពីព្រះបិតាចំនួន48ដងនៅក្នុងបន្ទប់ជាន់ខាងលើព្រះអង្គលើកឡើងពីព្រះបិតាចំនួន124ដងនៅក្នុងគម្ពីរដំណឹងល្អយូហានលោកភីលីបទូលថាព្រះបិតាព្រះបិតាព្រះបិតាព្រះអង្គតែងតែមានបន្ទូលអំពីព្រះបិតាជានិច្ចសូមបង្ហាញព្រះបិតាឲ្យយើងខ្ញុំឃើញផងលោកភីលីបភាពជាអ្នកជំនួញមួយរូបតែងតែស្វែងរកលទ្ធផលជានិច្ចនៅក្នុងការឆ្លើយតបទៅនឹងសំណូមរបស់ភីលីបព្រះយេស៊ូវបានប្រទានអ្វីដែលខ្ញុំចាត់ទុកថាជាបេះដូងនៃព្រះបន្ទូលនៅបន្ទប់ជាន់ខាងលើឬខ្ញុំហៅថាការចំណាយពេលដោយឡែកចុងក្រោយរបស់គ្រីស្ទបរិស័ទព្រះយេស៊ូវមានបន្ទូលថាភីលីបអើយសូមឲ្យខ្ញុំប្រាប់អ្នកអំពីព្រះបិតាខ្ញុំនិងព្រះបិតាគឺតែមួយទេដោយហេតុតែខ្ញុំនិងព្រះបិតាខ្ញុំគឺតែមួយសេចក្តីដែលខ្ញុំនិយាយនិងការងារដែលខ្ញុំធ្វើគឺមកពីព្រះបិតាព្រះបិតាប្រាប់ខ្ញុំឲ្យនិយាយគ្រប់សេចក្តីដែលខ្ញុំនិយាយព្រះបិតាប្រទានឲ្យខ្ញុំធ្វើព្រះបិតាប្រទានឲ្យខ្ញុំអាចធ្វើគ្រប់កិច្ចការដែលខ្ញុំធ្វើអ្នកស្ងើចសរសើរនឹងការងាររបស់ខ្ញុំហើយអ្នកអស្ចារ្យនឹងពាក្យរបស់ខ្ញុំចូលឲ្យខ្ញុំប្រាប់អ្នកពីគន្លឹះសម្រាប់ការងារនិងពាក្យរបស់ខ្ញុំកិច្ចការរបស់ព្រះបិតាដែលបានធ្វើនៅលើផែនដីតាមរយៈខ្ញុំពីព្រោះខ្ញុំនិងព្រះបិតាគឺតែមួយពេលខ្ញុំចាត់ព្រះដ៏ជាជំនួយគឺព្រះវិញ្ញាណបរិសុទ្ធឲ្យមកប្រសិនបើអ្នករាល់គ្នាបានរួមតែមួយជាមួយនឹងព្រះអង្គដោយដែលខ្ញុំបានរួមជាមួយព្រះបិតាអ្នករាល់គ្នានឹងធ្វើកិច្ចការជាងការដែលខ្ញុំធ្វើទៅទៀតនេះជាសេចក្តីដ៏ស្ញប់ស្ញែងមួយដែលព្រះយេស៊ូវមានបន្ទូលនៅបន្ទប់ជាន់ខាងលើព្រះយេស៊ូវច្បាស់ជាចង់មានបន្ទូលថាកិច្ចការធំជាងខាងឯបរិមាណច្រើនជាងខាងឯគុណភាពព្រះយេស៊ូវច្បាស់ជាចង់មានបន្ទូលថានឹងមានអ្នករាល់គ្នាជាច្រើនថែមទៀតហើយអ្នករាល់គ្នានឹងនៅគ្រប់ទីកន្លែងខ្ញុំមានកម្រិតកាលណាខ្ញុំនៅក្នុងរូបកាយតែមួយហេតុដូច្នេះហើយអ្នកនឹងធ្វើកិច្ចការធំជាងការដែលខ្ញុំបានធ្វើនេះទៅទៀតព្រះយេស៊ូវកំពុងមានបន្ទូលថាព្រះបន្ទូលរបស់ព្រះអាចមានបន្ទូលនៅលើផែនដីតាមរយៈអ្នករាល់គ្នាហើយកិច្ចការរបស់ព្រះអាចធ្វើនៅលើផែនដីតាមរយៈអ្នករាល់គ្នាប្រសិនបើអ្នករាល់គ្នារួមតែមួយជាមួយព្រះវិញ្ញាណបរិសុទ្ធដូចដែលខ្ញុំរួមតែមួយជាមួយព្រះបិតាខ្ញុំគិតថានោះជាការគួរឲ្យរំភើបចិត្តបន្ទាប់ពីបានចែកចាយសេចក្តីពិតដ៏អស្ចារ្យនោះជាមួយពួកសាវកជំពូក15ប្រាប់យើងថាពួកគេបានចេញទៅឯសួនច្បារពេលពួកគេនៅក្នុងសួនច្បារព្រះយេស៊ូវបានទាញដើមទំពាំងបាយជូរជាប់មកជាមួយទាំងខ្នែងដែលមានផ្លែចុះមកព្រះយេស៊ូវបានពន្យល់បង្ហាញជារូបភាពយ៉ាងអស្ចារ្យឥឡូវនេះព្រះអង្គកំពុងពន្យល់បង្ហាញពីអ្វីដែលព្រះអង្គបានបង្រៀនរួចហើយនៅឯបន្ទប់ជាន់ខាងលើព្រះអង្គមានបន្ទូលថាវាមានលក្ខណៈបែបយ៉ាងនេះតើអ្នកឃើញដើមទំពាំងបាយជូរនេះឬទេតើអ្នកឃើញពីរបៀបដែលមែកតភ្ជាប់ជាមួយដើមក្នុងរបៀបមួយដែលគោលការណ៍ផ្ដល់ជីវិតផ្ដល់សារជាតិចេញពីដើមតាមរយៈមែកហើយធ្វើឲ្យផ្លែលូតលាស់ឡើងនៅតាមមែកឬទេនៅក្នុងរូបភាពពន្យល់នេះព្រះយេស៊ូវកំពុងមានបន្ទូលថាខ្ញុំនឹងហើយជាដើមទំពាំងបាយជូរអ្នករាល់គ្នាជាខ្នែងផលផ្លែគឺជាកិច្ចការរបស់ព្រះជាម្ចាស់បានធ្វើតាមរយៈអ្នករាល់គ្នាព្រះបន្ទូលរបស់ព្រះជាម្ចាស់មានបន្ទូលតាមរយៈអ្នករាល់គ្នាឯព្រះបិតាខ្ញុំជាម្ចាស់ចំការ
ពេលអ្នករត់គ្នានៅជាប់នឹងខ្ញុំដូចជាខ្នែងដែលនៅជាប់នឹងដើមអ្នកនឹងបង្កើតបានផលផ្លែពេលនោះព្រះបិតាខ្ញុំនឹងលួសអ្នករត់គ្នាដើម្បីឲ្យមានផលផ្លែកាន់តែច្រើនថែមទៀតតែបើអ្នករត់គ្នាមិននៅជាប់នឹងខ្ញុំហើយបង្កើតផលផ្លែទេព្រះបិតាខ្ញុំនឹងកាត់អ្នករត់គ្នាចេញពីដើមហើយបោះចោលទៅក្នុងភ្លើងឆេះអស់ទៅនៅក្នុងជំពូកនេះព្រះយេស៊ូវចាប់ផ្ដើមរំលឹកដាស់តឿនអំពីព្រះបន្ទូលនៅបន្ទប់ជន់ខាងលើព្រះយេស៊ូវបានប្រទានរូបភាពពន្យល់របស់ព្រះអង្គអំពីដើមទំពាំងបាយជូរហើយនឹងខ្នែងព្រះអង្គបានប្រាប់យើងពីអ្វីដែលព្រះអង្គចង់មានបន្ទូលដោយសារផលផ្លែឬការបង្កើតផលផ្លែយោងតាមព្រះបន្ទូលព្រះយេស៊ូវការបង្កើតផលផ្លែគឺជាព្រះបន្ទូលរបស់ព្រះដែលមានបន្ទូលតាមរយៈលោកអ្នកកិច្ចការរបស់ព្រះដែលធ្វើតាមរយៈលោកអ្នកបន្ទាប់មកព្រះយេស៊ូវប្រទានហេតុផលមួយចំនួនថាហេតុអ្វីបានជាយើងត្រូវបង្កើតផលផ្លែព្រះយេស៊ូវបាននៅជាមួយពួកសាវកអស់ពេល3ឆ្នាំពួកគេហៀបនឹងបញ្ចប់វគ្គសិក្សារបស់ព្រះអង្គហើយព្រះយេស៊ូវកំពុងមានបន្ទូលជាការផ្ដាំផ្ញើចុងក្រោយថាអ្នករាល់គ្នាត្រូវបង្កើតផលផ្លែមុនគេបង្អស់ព្រះអង្គមានបន្ទូលថាពីព្រោះគ្មានរឿងបែបនំទេដែលសិស្សរបស់ខ្ញុំមិនបង្កើតផលផ្លែនោះជាការដកគួរឲ្យស្ញប់ស្ញែងក្នុងការនិយាយមិនមែនខ្ញុំជាអ្នកនិយាយទេតែគឺព្រះយេស៊ូវដែលបានមានបន្ទូលព្រះយេស៊ូវមានបន្ទូលថាប្រសិនបើមានការដូចជាសិស្សដែលមិនបង្កើតផលខ្នែងដែលមិនបង្កើតផលផ្លែព្រះបិតារបស់ខ្ញុំនឹងកាត់ចោលចេញហើយបោះវាទៅក្នុងភ្លើងគ្មានការណាដែលសិស្សរបស់ខ្ញុំមិនបង្កើតផលផ្លែនោះទេខ្លះបង្កើតបានផលមួយជា30មួយជា60និងមួយជា100ខ្លះបង្កើតផលបានតិចខ្លះបង្កើតផលបានច្រើនខ្លះបង្កើតផលបានច្រើនជាងតែសិស្សគ្រប់គ្នារបស់ខ្ញុំមានផលផ្លែដូច្នេះអ្នកត្រូវតែបង្កើតផលបើពុំនោះទេមិនមែនជាសិស្សរបស់ខ្ញុំទេការរំលឹកដាស់តឿនទី2របស់ព្រះអង្គគឺអ្នកត្រូវតែបង្កើតផលផ្លែត្បិតដោយបែបនោះអ្នកបង្ហាញមនុស្សលោកថាអ្នកជាសិស្សរបស់ខ្ញុំលើសពីនោះបើនិយាយពីផលផ្លែបើនិយាយពីភាពជាមនុស្សម្នាក់ដែលព្រះជាម្ចាស់ប្រើដើម្បីសម្រេចកិច្ចការព្រះយេស៊ូវជាមនុស្សដែលមានផលផ្លែជាងគេបំផុតយើងកំណត់កាលបរិច្ឆេទនៅក្នុងប្រវត្តិសាស្ត្រចេញពីព្រះជន្មរបស់ព្រះអង្គមុនវេលាដែលព្រះអង្គបានរស់នៅក្រោយវេលាដែលព្រះអង្គបានរស់នៅតើអ្នកខាងពូកែណាអ្នកល្បីល្បាញណាអ្នកមានទ្រព្យសម្បត្តិណាដែលអាចកំណត់សក្ការៈនៅលើប្រក្រតីទិនប្រវត្តិសាស្ត្របានប្រសិនបើលោកអ្នកនិយាយថាលោកអ្នកជាសិស្សរបស់ព្រះអង្គនោះលោកអ្នកគួរតែបង្កើតផលផ្លែឡើងត្បិតសេចក្តីនោះលោកអ្នកនឹងបង្ហាញថាលោកអ្នកជាសិស្សរបស់ព្រះអង្គជាពិតលោកអ្នកជាម្នាក់ក្នុងចំណោមមនុស្សទាំងនោះដែលតាមរយៈលោកអ្នកព្រះជាម្ចាស់សម្រេចកិច្ចការរបស់ព្រះអង្គនិងនិយាយព្រះបន្ទូលរបស់ព្រះអង្គដូច្នេះលោកអ្នកត្រូវតែបង្កើតផលផ្លែត្បិតភាពដែលមានផលផ្លែគឺជាចរិតមួយនៃភាពជាសិស្សការរំលឹកដាស់តឿនទី3គឺអ្នកត្រូវតែបង្កើតផលផ្លែត្បិតនោះជារបៀបដែលអ្នកថ្វាយសិរីរុងរឿងដល់ព្រះយើងនឹងឃើញនៅក្នុងជំពូក17ខ4ព្រះយេស៊ូវមានបន្ទូលទៅកាន់ព្រះបិតាមុនពេលដែលព្រះអង្គយាងទៅឲ្យឈឺឆ្កាងថាទូលបង្គំបានសម្ដែងសិរីរុងរឿងរបស់ព្រះអង្គនៅលើផែនដីហើយទូលបង្គំក៏បានបង្ហើយកិច្ចការដែលព្រះអង្គបញ្ជាឲ្យទូលបង្គំធ្វើនោះចប់សព្វគ្រប់ដែរព្រះយេស៊ូវបានថ្វាយសិរីរុងរឿងដល់ព្រះបិតាដោយការសម្រេចគ្រប់កិច្ចការដែលព្រះបិតាបានប្រគល់មកឲ្យព្រះអង្គតើយើងថ្វាយសិរីរុងរឿងដល់ព្រះជាម្ចាស់ដោយរបៀបណាគោលការណ៍ជំនឿចែងថាចុងបញ្ចប់ដ៏សំខាន់របស់មនុស្សគឺថ្វាយសិរីរុងរឿងដល់ព្រះនិងរីករាយជាមួយព្រះអង្គអស់កលជានិច្ចតើលោកអ្នកនិងខ្ញុំលើកដំកើងថ្វាយសិរីរុងរឿងដល់ព្រះជាម្ចាស់ដោយរបៀបណាព្រះយេស៊ូវបានមានបន្ទូលថាដោយការបង្កើតផលផ្លែដូច្នេះលោកអ្នកត្រូវតែបង្កើតផលផ្លែត្បិតនោះជារបៀបដែលលោកអ្នកថ្វាយសិរីរុងរឿងដល់ព្រះជាម្ចាស់ការរំលឹកដាស់តឿនទី4គឺអ្នករលគ្នាត្រូវតែបង្កើតផលផ្លែដើម្បីឲ្យអំណររបស់អ្នករលគ្នាបានពេញបរិបូរណ៍ខ្ញុំអស់ពេលទៅហើយសូមជម្រាបលាលោកអ្នកតែត្រឹមនេះសូមព្រះជាម្ចាស់ប្រទានពរយើងខ្ញុំមានសភៅមេរៀនចែកជូនលោកអ្នកដោយឥតគិតថ្លៃសូមកំខាន់នឹងតាក់ទងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថាបណ្ណកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581ភ្នំពេញ3កម្ពុជាសូមលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះយេស៊ូវគ្រីស្ទ